24ម៉ោងលើ24ម៉ោងមិនថាយប់មិនថាថ្ងៃម៉ោង12យប់ចាំទទួលបងថៃនិងកូនមុំជានិច្ចណាកូនមុំឃើញវីដេអូនោះក្តៅកូនមុំណាអត់ឃើញមកស៊ីអីស៊ីនេះដឹងឯកូនមុំហ្នឹងកូនមុំឲ្យថៃនោះណាអូកូននោះនេះឯងឃើញដើរមកនេះកូនមុំឲ្យថៃទៅណាបាត់ហើយ ឆ្វេងតិចឆ្វេងតិចអូ មកមកមកបងគឺតែធ្វើសាយនោះម៉ាក់ឆ្វេងតែរបងតាមគុំជ័យ មកឆ្វេងដែររកគុំជ័យ ហ្នឹងហើយ ចាំវាដឹងថាគុណមុំគុណអីទេគុណសគុណមុំអីទេ អត់ដឹងដែរគាត់ឌឺដល់បងហើយបងដាក់មួយទៅ អអីអូនអាធ្វើស្អីសិនអើឈប់អើយវីដេអូខ្លួនវីដេអូនេះសូមផ្ញើជូនម៉ាប់ឆ្វេងរងខ្ញុំមិនឃើញអានៅរវល់ជួយការងារចុះណៃនេះហើយមើលម៉ាសាម៉ាអីហើយអស់ហើយដៃជើងអីអស់ហើយអឺនិយាយមែនតើខ្ញុំអត់ចង់ធ្វើបាបសេរីចាក់ទេភាសាខ្ញុំទៅឡើងតម្រង់ខ្ញុំមែនតើទៅនេះគាត់ណាកូនសិស្សខ្ញុំប្រហាត់តទៀតនេះវាត្រូវជាទួតគូមុំត្រូវជាទួតគាត់ហើយខ្ញុំត្រូវជាកូនសិស្សផ្ទាល់របស់គូមុំហើយវីដេអូនេះខ្ញុំសូមផ្ញើជូនម៉ាប់ឆ្វេងអឺបងរោផងបងរោប៉ាសេដៃឯងហើយនឹងសើខនអីណាអីត្រីពិឃាតអីអូ តាលុយ Sorry sorry ណែ3ស្មើក៏បាន4ស្មើក៏បានខ្ញុំអត់មានលេងសើចទេចាប់ពីថ្ងៃនេះទៅចាប់ពីថ្ងៃនេះហើយខ្ញុំជម្រាបជូនហើយជម្រាបជូនខ្ញុំជម្រាបជូនទៀតបាទខ្ញុំអត់មិនអីលេងសើចទេដំបូងឡើយដូចខ្ញុំនិយាយចឹងដំបូងឡើយខ្ញុំស៊ីកែវាសនាបើកែវាសនាគាត់អត់ទទួលការសំណើនេះទេខ្ញុំនឹងទៅស៊ីមកឆ្វេងមកឆ្វេងស៊ីហើយយើងនឹងទៅស៊ីងរោហើយងរោបាច់ភ័យអីទេដាក់ស្មាត់អីទៅតាច់អីមកទេដាក់អីណាសើខនអីមកក៏បានដែរអត់បញ្ហាទេគឺបញ្ហាអត់បញ្ហាទាំងអស់ហើយខ្ញុំចាប់ពីថ្ងៃនេះទៅខ្ញុំកត្រាក់វិស័យបាល់ទះនឹងឲ្យក្រៅតែហ្មងហើយខ្ញុំចាប់ដើមស៊ីក្នុងប្រទេសអស់ហើយខ្ញុំកម្រោងទៅស៊ីនៅ overseas នៅក្រៅប្រទេសអាចតែយើងទៅស៊ីនៅថៃយើងមិនទៅទេដោយសារតែពុំមានចំនួនអាចទៅមានបញ្ហាអញ្ចឹងអាចទៅហ្វីលីពីនឥណ្ឌូនេស៊ីវៀតណាមអីចឹងទៅទីទៀតនេះកម្រោងពួកខ្ញុំហើយខ្ញុំមែនតើទៅគឺអត់មានលេងសើចទេមើលតែកូនចៅដើម្បីធ្វើតែសៃកន្លោះដៃកន្លោះជើងនេះដឹងស្រាប់ហើយអត់មានបញ្ហាទេអត់មានបញ្ហាទេចឹងវីដេអូនេះសូមផ្ញើជូនម៉ាប់ឆ្វេងណាកុំឲ្យឌឺដងអីណាដល់ទៅគុំជ័យគុំអីចឹងត្រឹមគីឡូម៉ាប់ឆ្វេងឲ្យណាឲ្យបានឲ្យម៉ាសោះហើយដាក់ម៉ាណាគោដាក់ម៉ាណាដាក់ម៉ានខេ ម៉ូតូយើងហ្នឹង វាយដាក់ម៉ូតូអីរតនាយើងចាញ់ម៉ូតូអត់ហើយហើយធ្វើទៀតរតនាយើងស៊ីហើយរតនាមានមិននិយាយប្រាប់ម៉ាប់ឆ្វេងអីទេថាយើងគីឡូខ្លាំងអីទេអត់តបានឃើញវីដេអូចឹងមែនម៉ាប់ឆ្វេងគឺអដល់កហ្មងដល់វីដេអូនេះតតែខ្លាចអីហ្នឹងហើយអីណាមិនខ្លាចទេខ្ញុំស៊ីអស់ហើយខ្ញុំទៀតតែខ្ញុំស៊ីអស់ហើយស៊ីមកឆ្វេងមួយទៀតស៊ីរ៉ូប៉ាសេនេះមួយទៀតស៊ីរាជទៀតគឺអស់ហ្មងអស់ក្រៅលោកកាគឺអស់ហ្មងអស់អាលីងហើយគឺខ្ញុំគម្រោងទៅក្រៅប្រទេសហើយអញ្ចឹងវីដេអូនេះខ្ញុំសូមផ្ញើជូនមកឆ្វេងចុងក្រោយត្រៀមខ្លួនឲ្យហើយហូបបាយឆ្អែតងូតទឹកឲ្យស្រួលចូលក្នុងបន្ទប់ទឹកស្ដាប់វីដេអូនេះស្ងាត់ស្ងាត់កុំឲ្យគេដឹងហើយឆាប់ឆាប់នេះខ្ញុំនឹងរៀនចំការប្រកួតរវាងម៉ាប់ឆ្វេងនិងខ្ញុំរវាង4ស្មើតែម្ដងហើយអីមិនធ្វើអីណាខ្លាំងខ្លាយតម្លាក់ស្វីសលាក់អីដាក់មកអស់មកខ្ញុំអត់បញ្ហាទេព្រោះគុំមុំបិទខ្ញុំនៅគៀនជាងសម្រាប់ចាប់ស្វីសស្រាប់ហើយហើយគុំមុំនេះត្រៀមឲ្យគុំមុំមិនបានខំមកខ្ញុំថាដាក់ទៅខ្ញុំខ្លាចគាត់ត្រៀមរួចស្រេចហើយគាត់ត្រៀមរួចប្រាក់ខែគាត់មកពេលហ្នឹងហើយយប់ឡើងកុំខ្លាចអស់លុយកែវាយ1អឹមក៏បាន2អឹមក៏បានឯព្រោះយប់ឡើងខ្ញុំដឹកបន្លែមួយគុំមុំនៅផ្សារនេះមានហៀអត់បញ្ហាទេដើម្បីរកលុយជួបគ្នាឆាប់ឆាប់បាត់ឆ្វេងបងប្អូនទាំងអស់គ្នាកំពុងតែមានបញ្ហាតាក់ទិនជាមួយនឹងធ្មេញខ្មៅហើយនឹងមានបញ្ហាធំក្លិនមាត់មែនអត់បើបងប្អូនទាំងអស់គ្នាកំពុងមានបញ្ហាទាំងអស់ហ្នឹងអស់បារម្ភទីទៅនេះណែថ្នាំដុសធ្មេញយិនសិនទឹកឃ្មុំរបស់ក្រុមហ៊ុនម៉ាអ៊ីសម្រាប់បងប្អូនទាំងអស់គ្នាដែលមានបញ្ហាដោយសារស្រីវធ្មេញដោយសារឡើងពងបែកទៅលើក្រអូបមាត់ហើយមានបញ្ហាឈាមតាមអញ្ចាញធ្មេញនេះណែគឺថ្នាំដុសធ្មេញទីប្រក្រហមដែលហៅថាថ្នាំដុសធ្មេញយិនសិនខ្មៅនឹងជួយបំបត្តិរាល់អាការៈឈឺធ្មេញផ្សេងៗដូចខ្ញុំបានរៀបរាប់ខាងលើហើយចំពោះថ្នាំដុសធ្មេញរបស់ម៉ាអ៊ីទៀតសតតម្លៃសមរម្យមែនទែនគឺតម្លៃមួយប្រអប់ត្រឹមតែ5ដុល្លារប៉ុណ្ណោះហើយក៏មានទទួលចែកចាយនិងបោះដុំទូទាំង25ខេត្តក្រុងផងដែរទិញចាប់ពី10ទីឡើងទៅនឹងទទួលបានតម្លៃពិសេសសម្រាប់បងប្អូនទាំងគ្នាដែលចាប់អារម្មណ៍អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើនិងគណនី Facebook ខាងលើដូចគ្នា។